ហៀប្រៀតណាហាប់កងពងហ្នឹងចាំកងធ្វើមិនបានពងច្រើនតិចតិចមានបងប្អូនមិនមានចេះតែចិញ្ចឹមចិត្តមានតែមានតិចនេះក្នុងការចិញ្ចឹមបានពងច្រើនដូចខ្ញុំហ្នឹងហៀពោះហ្មងនេះដាក់ទៅនេះផាសពោះហ្នឹងឃើញនេះនេះមេញាស់នេះចាប់ដល់ញាស់នេះញាស់ប្រងព្រាតពេញនេះ12សបុកបងប្អូនហើយតលាក់មិនអាមាទឹក2 10សបុកមកទឹក2 10សបុកមកទឹកខ្លះទៅ20សបុកក៏មានដែរលើបកងច្រើនមែនទេមកបកងនេះមួយនេះម្ដងដូចគ្នាបកងពងគ្រប់សបុកមកតិចឃើញដាក់ច្រែងហ្នឹងមែនដាក់លំលំហ្នឹងដាក់មែនទេមកកងពងទៅឃើញហៀព្រាតតិចយើងការចិញ្ចឹមមានចេះតែចិញ្ចឹមចិញ្ចឹមបានកូនច្រើនឃើញទេគេមានវិជ្ជាសាស្ត្រក្នុងការចិញ្ចឹមទៅបានកូនច្រើនឃើញនេះបងប្អូនឃើញនេះនេះនេះអូធ្លាក់កូនអស់ក្លាស់មិនធ្លាក់កូនអស់កូនចាប់កាមេរ៉ាទៀតកូនវិកាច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 មែនទេនោះមែននេះវិកាចនេះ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 កូនច្រើននេះនោះអូនេះនេះឃើញទេនេះប្រងព្រៀតប្រងព្រៀតនេះនេះនេះអូនេះវែកវែកនេះក្នុងទឹកនេះនេះនេះកូនហៀពេញពោះចុះពេញច្រែងកូនអូដកកកូនច្រើនណាបងប្អូនអើយចិញ្ចឹមចង់បានកូនច្រើនមែនទេចិញ្ចឹមចិញ្ចឹមណាខ្លះប្រកាត់ពូជដែរតែបានកូនតិចក៏មានមិនខ្ញុំកូនច្រើនណាវាអញ្ចឹងណាហើយបងមិនប្រកាត់ពូជបានកូនច្រើនម៉េះធ្វើម៉េចអាហ្នឹងមានបច្ចេកទេសមួយក្នុងការប្រកាត់ខ្លះយកទៅខ្លះយកទៅប្រកាត់ពូជដែរតែបានតិចក៏មានណាអញ្ចឹងណាដូចខ្ញុំខ្ញុំបានច្រើនច្រើននេះកូនណានឹងហៀពោះព្រៀតនេះអត់មាននិយាយកោះអស់បងណានេះឃើញកូនកូនអត់មានថាមកនិយាយលេងនេះកូនហៀពោះហ្មងបកងខ្ញុំមួយមួយពោះឡើងចង់ផ្ទុះឃើញនេះពោះចង់ផ្ទុះពោះមានចំណាប់អរងចង់ចិញ្ចឹមបកងពួយអូស្ត្រាលីណាតែកដងមកតែកលេខឆាតមកចូលឆាតជួយមកឆាតមកបានបងប្អូនឆាតបានចង់ចិញ្ចឹមទិញកូនទិញកូនពីខ្ញុំទៅខ្ញុំបរៀនចិញ្ចឹមទៀតបងប្អូនខ្ញុំមានបរៀនចិញ្ចឹមទៀតមិនទិញកូនយកទៅអត់បរៀនឆ្ងល់តាណាសួរតានឹងបានបងប្អូននេះនេះពេញនេះចុះអើអូ